សម្រាប់ខ្ញុំគឺមានចំណារអារម្មណ៍ថាមានអារម្មណ៍ថាប្លែកខ្លួនឯងពេញតាក្នុងការចូលរួមនៅក្នុងកម្មវិធីដែលតាមតំនៅពិសេសនោះពេញតាតម្រាយផ្លូវគឺថ្មីទាំងអស់ដោយសារផ្លែកត្រង់ថាតាមដងផ្លូវហើយនឹងផ្លូវក៏មានឡើងទួចុះទួអញ្ចឹងអារម្មណ៍យើងផ្លែកខុសពីឆ្នាំមុនរត់មកដល់គោលដៅដល់ទីហើយក៏មានអារម្មណ៍ថាមកឃើញថាបងប្អូនជាបរិវត្តទាំងកីឡាករកីឡាកានេះគឺមានច្រើនចូលប្រហែលជា10000នាក់ជាងបាទការវឹកហាត់របស់ខ្ញុំច្រើនអញ្ចឹងខ្ញុំវឹកហាត់បែបឡើងតួចុះតួអញ្ចឹងអាការឡើងតួសម្រាប់ថ្ងៃនេះអត់សូវជាការលំបាកខ្លាំងទេតែសម្រាប់បងប្អូនដែលវឹកហាត់តិចជាងខ្ញុំគិតថាភាគរយនៃការលំបាក90%អញ្ចឹងសង្ឃឹមថាឆ្នាំក្រោយបងប្អូនទាំងអស់គ្នានឹងចូលរួមម្ដងទៀត Cambodia អត់ទេបងអត់បាយទេគ្រាន់តែយើងរត់តាមតែអ្វីដែលថាយើងវឹកហាត់ចឹងទៅតាមមកដល់គោលដៅតែរឿងនាទីអត់ទាន់បាយទេអត់បាយទេ of the National Olympic Committee of Cambodia.